សូមតែមិត្តដែលនិយមតាមដានស្ដាប់រមនីជំនែកដឹងផ្សេងៗតាមបណ្ដាសង្គម បាទចរាចរណ៍ដែរដែលអាចមានការផាកពិន័យបាទចំពោះបងប្អូនបើសិនជាបងប្អូនបានដឹងបាទត្រូវតែបកចោលភ្លាមដូច្នេះរថយន្តពុកម៉ែបងប្អូនទាំងឡាយណាបាទដែលមានបុតស្កតបាទនៅលើកញ្ចក់និងស្តុបរថយន្តពីមុខពីក្រោយបាទសូមត្រូវតែបកចេញជាបន្ទាន់បាទមិនដូច្នេះទេបងប្អូនប្រកាសជាបាទរងនៅការផាកពិន័យរបស់បាទមន្ត្រី ការបិទស្កតបាទឬក៏បិទស្កតតុបតែងរថយន្តដែលគ្រប់គ្នានិយមធ្វើឲ្យមើលលើឃើញស្អាតប្លែកបាទផ្នែកជើងមុននោះអាចនឹងល្មើច្បាប់ចរាចរណ៍ហើយរងនៅការផាកពិន័យទៀតផងតាមរយៈរូបភាពដែលផ្ញើទៅសួរបញ្ជាក់ពីនាយកដ្ឋានសុវត្ថិភាពចរាចរណ៍ផ្លូវគោកបានឲ្យដឹងថាការបិទស្កតបាទដូចនៅក្នុងរូបភាពនេះល្មើសនឹងច្បាប់ចរាចរណ៍ព្រោះមិនអាចមើលឃើញភ្លើងបាទហ្វ្រាំងគួរបញ្ជាក់ផងដែរថារយៈពេល 2 ថ្ងៃការរ
ដែលបានចូលរួមបើគោរពច្បាប់ចរាចរណ៍បាយយ៉ាងល្អប្រសើររយៈពេល២ថ្ងៃនេះ បាយតាមអាយចដមឧត្តមសេនីយ៍ឯងបាយឆាយគំឃឿនការបង្ខំបាយផាពីនៃគាត់គឺតាមអនុក្រឹត្យបាយលេខ34នេះគឺដើម្បីបង្ខំគាត់ធ្វើឲ្យគាត់នឹងរៀងចាលដើម្បីឲ្យគាត់នឹងងាកមកគោរពច្បាប់វិញហើយអាយចដមបានបន្តនៅក្នុងបាយពេលដែលសមត្ថកិច្ចបានធ្វើការផាពីនេះគឺប្រជាពលរដ្ឋដែលបានប្រព្រឹត្តបទល្មើសបាយចរាចរណ៍បានទទួលយកបាយនៅកំហុសឆ្គងទាំងនេះទាំងអស់គ្នាផងដែរអាយចដមគូបញ្ជាផងដែរថាកងកម្លាំងនគរបាលបាយជាតិនៅតែ
អស់គ្នាហើយយើងសង្ឃឹមថាអ្នកប្រាប្រាស់ផ្លូវបាទមួយចំនួនដែលមានបាទទម្លាប់មិនគោរពច្បាប់ងាកមកបាទភ្ញាក់រលឹកមកចូលរួមអនុវត្តច្បាប់ទាំងអស់គ្នាផងដែរការចូលរួមបាទរបស់ប្រជាពលរដ្ឋគឺកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍កាត់បន្ថយនៅការធ្វើឲ្យខូចខាតបាទមជ្ឈបាយកាត់បន្ថយការខាតបង់បាទថាវិការរបស់ប្រជាពលរដ្ឋនិងកាត់បន្ថយរបួសស្នាមជាពិសេសបាទចូលរួមសកម្មភាពរបស់ប្រជាពលរដ្ឋជាមួយនឹងសមត្ថកិច្ចដើម្បីពង្រឹងសន្តិភាពបាទសាធារណៈនៅក្នុងសង្គមនិងបាទសេចក្តីថ្លៃថ្នូរស៊ីមីឡៃផងដែរអគ្គស្នងការនគរបាលជាតិនិងខិតខំអប់រំនគរបាលបាទចរាចរណ៍ឲ្យអនុវត្តច្បាប់ឲ្យបានតឹងរឹងបាទនឹងមើងម៉ាត់ត្រឹមត្រូវបាទស្មារតីតម្លាភាពនិងមានការបាទនឹងមិនមានការរើអើងប្រកបដោយបាទកាយវិការទន់ភ្លន់បាទសុភាពរាបសារតែអនុវត្តច្បាប់មើងម៉ាត់បំផុតបាទនេះគឺតើតាមការបញ្ជាក់ដូចជាបងប្អូនដែលបានបិទស្កតបាទនៅលើ
Ba chung kieng rot yon tung mok tung krai som trơ tai. Ba bọ chen chu bun toan ba mun chong a min ka papi nay do nay nute. Ba do chen a por a mini min pon nang. Nam bay tu tu ban a por a min tomato may bun time tiêu som subscribe ng lai. Chen a chumat som mokon ng som group li.